មេរៀននេះយើងចង់ឲ្យសិស្សបន្តគណនាប្របបាប អ្នកដែលពូកែគណនាប្របបាប គឺអ្នកនោះពូកែចេះរៀបរាប់រោគករណីស្រប ឬករណីអាចឲ្យបានគ្រប់ជ្រុងជ្រោយ។ គ្រូបញ្ជាក់មកទៀត ចង់រោគប្របបាបងាយទេ ឲ្យតែពូកែរោគករណីស្រប និងករណីអាចឲ្យបានគ្រប់ ពេលនោះយើងធ្វើផលធៀបទៅ យើងនឹងធ្វើប្របបាបហើយ។ សិស្សដែលប្រកែរោគប្របបាប គឺសិស្សដែលប្រកែរោគករណីស្រប និងពូកែរោគករណីអាច។ អញ្ចឹងតទៅមុខទៀត ឲ្យតែការសិក្សាប្របបាប គ្រូនឹងឲ្យឧទាហរណ៍ផ្សេងផ្សេងគ្នា ដើម្បីតាក់ទងក្នុងការរកករណីស្រប និងករណីអាច។ ដើម្បីជាឧទាហរណ៍ក្នុងការរកករណីអាច ឬករណីស្រប គ្រូឲ្យឧទាហរណ៍ លើកមុនយើងថាបោះក្របលុកឡាក់ម្ដងមួយ ឥឡូវយើងបោះម្ដងពីរ យើងបោះក្របលុកឡាក់ម្ដងពីរ យើងមានក្របលុកឡាក់ពីរ យើងបោះម្ដងពីរ យើងបោះម្ដងពីរ ពេលបោះម្ដងពីរ យើងសួរថាតើវាចេញអ្វីខ្លះ? លើកមុនយើងបានរៀនហើយថា ពេលដែលយើងបោះម្ដងមួយ ពេលដែលយើងបោះម្ដងមួយ ពេលបោះម្ដងមួយ វាអាចចេញ បើមិនលេខ1 គឺចេញលេខ2 បើមិនចេញលេខ2 គឺចេញលេខ3 បើមិនចេញលេខ3 គឺចេញលេខ4 បើមិនចេញលេខ4 ចេញលេខ5 ឬចេញលេខ6។ អញ្ចឹងយើងមើល កាលណាបោះក្របរលាក់មួយ ករណីអាចមានតែ6ករណីទេ មានតែ6ករណីទេ មិនស្មុគស្មាញទេ។ ប៉ុន្តែនៅពេលដែលយើងបោះម្ដងពីរ ពេលដែលបោះម្ដងពីរ គឺវាចេញករណីវាច្រើនណាស់។ ឧទាហរណ៍រូបនេះ វាឃើញមាន4 3 វាអាច4 3 វាអាច4 2 វាអាច4 4 វាអាច4 5 វាអាច4 6 វាអាច4 1 ឬក៏អានេះវាអាចអីផ្សេងផ្សេងទៀត វាមានច្រើនណាស់។ អញ្ចឹងសួរថាច្រើនហ្នឹង តើយើងធ្វើម៉េច យើងធ្វើដោយដេច ដើម្បីពណ៌នាគ្រប់ពីករណីអាចរបស់វានេះ? អញ្ចឹងដើម្បីពណ៌នាបានគ្រប់ គ្រូប្រើតារាង គ្រូប្រើតារាង។ ឧទាហរណ៍ចេះ នេះជាក្របរលាក់ទី1 1 2 3 4 5 6 នេះជាក្របរលាក់ទី2។ ឥឡូវយើងដឹងថា ចំពោះក្របរលាក់មួយ ធាតុរបស់វាគឺមានតែធាតុតូល គឺ1 2 3 4 5 6 នេះគឺធាតុរបស់វា។ ដល់ក្របរលាក់2 ធាតុរបស់វាមិនមែនមានតែមួយទេ គឺវាអញ្ចេះ 1 1 1 2 1 3 1 4 វាទៅជាមាន2 មាន2 1 1 1 2 1 3 ព្រោះវាក្របរលាក់2 1 5 1 6។ អញ្ចឹងយើងមើលតនេះ យើងឃើញមានប្រមាណករណី យើងមើលទៅយើងឃើញថា កាលណាយើងបោះក្របលុកឡាក់ កាលណាយើងបោះក្របលុកឡាក់2 យើងមានលទ្ធផលដែលចេញ លទ្ធផលដែលអាចចេញហ្នឹង វាមានរហូតប្រមាណមាន6គុណនឹងបាន6គុណ6 6គុណ1 ស្មើនឹង36របៀប ឬក៏ហៅថា36ករណីក៏បានដែរ។ អញ្ចឹងក្នុងការបោះក្របលុកឡាក់2 ករណីអាចវាមានអី វាមាន36ករណី។ ដើម្បីពណ៌នាគ្រប់ យើងធ្វើតារាងអញ្ចឹង ធ្វើតារាងអញ្ចឹង យើងនឹងអាចរកករណីអាច។ នេះគឺជាការបោះក្របលុកឡាក់ម្ដងពីរ។ ហើយយើងបន្តមើលទៀត ជាបន្តមើលរបៀបករណីទៀត របៀបរកហាត់រកករណីសិន។ គេសួរថាចុះបើបោះចេញលេខដូចគ្នានោះ ចេញលេខដូចគ្នានោះ បោះចេញលេខដូចគ្នាមានប្រមាណករណីចេញលេខដូចគ្នា គេហៅថាលេខដូចគ្នា។ ជាងមើលមានអីលេខដូចគ្នា នេះលេខនេះលេខដូចគ្នា លេខដូចគ្នានេះលេខដូចគ្នា 1 1 2 2 3 3 4 4 5566ចឹងតាមក្នុងចំណោម36នឹងមានលេខដូចគ្នាតែ6ករណីទេតែមួយករណីទេអញ្ចឹងឥឡូវនេះយើងគ្រាន់តែកលេចឃើញថាយើងស្គាល់ករណីអាចហើយមាន36ហើយបើនេះមានស្គាល់ហើយលេខដូចគ្នាករណីស្របមាន6ករណីបើចង់រកប្រូបាបវាណាប្រូបាបវាយើងដឹងមាន6ករណីបើចង់រកប្រូបាបវាមិនពិបាកទេចង់រកប្រូបាបវាគឺយក6ករណីចែកនឹង36គឺ1លើ6គឺ1លើ6គេសួរថាឥឡូវសួរថារៀនប្រូបាបបានប្រយោជន៍អ្វីគេសួរថាបើសិនជាបោះក្របលាក់ម្ដង2បោះក្របលាក់ម្ដង2គេថាបើចេញលេខដូចគ្នាឲ្យតែចេញលេខដូចគ្នាគេយ៉ាងម៉េចបើថាភ្នាល់វិញបើភ្នាល់វិញគេថាចេះបើចេញដូចគ្នាគឺបើយើងចាក់$1បើយើងចាក់$1គេសងយើងបើចេញលេខដូចគ្នាគេសងយើងប្រហែលគេសងយើង$4ចាក់$1គេសងយើង$4នោះចង់និយាយថាបើយើងចាក់លេខដូចគ្នាអត់ចេញមួយអានេះគេសងហើយ$1សង$4ចេញ2 2ក៏គេសងយើងដែរចេញ3 3ក៏សងយើងដែរចេញ4 4ក៏សងយើងដែរចេញ5 5ក៏សងយើងដែរចេញ6 6ក៏សងយើងដែរនេះ4 3នេះគេស៊ីយើងហើយនឹងស៊ីហើយតែលេខខុសនេះគេស៊ីអញ្ចឹងសួរថា$1សង$4យើងលេខអត់យើងហ៊ានភ្នាល់មួយគេអត់បើគេធ្វើមេយើងធ្វើកូនអញ្ចឹងយើងមើលតាមយើងវិភាគយើងមើលតាមនេះតាមប្រូបាបនេះ6ដៃបានចេញមួយដៃ6ដៃបានចេញមួយដៃអញ្ចឹងបើយើងចាក់$1វាស៊ីហើយស៊ី$1ចាក់$1នេះស៊ីក្នុង6ដៃយើងស៊ីយើង$6បាត់ហើយហ្មងត្រូវមួយដៃមកបាន$4តើវាធ្វើម៉េចហ្នឹងទូទាត់រួចអាលុយយើងចាញ់នោះអញ្ចឹងយើងថាយើងមិនលេងទេកាលណាយើងវិភាគឃើញប្រូបាបអញ្ចឹងហើយ$1សង4គឺយើងមិនលេងទេគឺថាមេគេមានព្រៀបជាងយើងហើយយើងនឹងចាញ់ព្រៀបគេហើយកាលណាបើយើងភ្នាល់ជាមួយគេបើយើងចាក់លេខចេញអាលេខដូចគ្នាហើយ$1សង$4នោះគឺយើងអត់លេងទេដោយសារមិនលេងដោយសារប្រូបាបបញ្ជាក់ប្រាប់ថា6ដៃទើបចេញមួយដៃអញ្ចឹងអត្រាសងនេះតិចมันអាចលេងឈ្នះមេនោះទេនេះជាផលប្រយោជន៍នៃការគណនាប្រូបាបឥឡូវយើងមើលតទៀតគេថាចេះគេថាបោះក្របលុកលាក់ធ្វើម៉េចឲ្យមានផលបូកវាស្មើនឹង7នេះផលបូកស្មើ7ដូចជា4ឲ្យចេញ4ចេញ3អាហ្នឹងបូក7អាហ្នឹងត្រូវហើយផលបូកចេញស្មើនឹង7អញ្ចឹងមានប្រមាណករណីផលបូកចេញ7មានវាអាចមាន1 6ក៏បាន6 1ក៏បាន2 5 5 2 3 4 4 3យើងឃើញមាន6ករណីមាន6ករណីមាន6ករណីអញ្ចឹងចង់និយាយថាផលបូកស្មើ7នេះយើងមើលមានអ្វីខ្លះយើងមើលនេះ6 1 5 2អាហ្នឹង7ហ៎4 3នេះអាហ្នឹង7ដែរ3 4 7ដែរ2 5 7ដែរ1 6នេះ7ដែរអញ្ចឹងយើងមានតែ6ករណីដែរមាន6ករណីដែរចេញដែរផលបូកវាស្មើ7អញ្ចឹងវាមាន6ករណីតែបើចង់ដឹងប្រូបាបវាគឺ6ចែក36ស្មើនឹង1លើស្មើនឹង1លើ6ស្មើនឹង1លើ6អញ្ចឹងគេសួរថាអញ្ចេះសួរថាបើប្រូបាបវាស្មើ1លើ6បើយើងភ្នាល់លេខភ្នាល់ចាក់គេថាបើសិនជាអ្នកឯងចាក់ទៅគេក្លុកពីក្របហ្នឹងបើផលបូកចេញ7គេសង$1សង$4យើងលេងអត់ថាយើងអត់លេងទេដោយសារថាតាមប្រូបាបនេះ6ដៃចេញមួយដៃអញ្ចឹងបើយើងចេះតែលេងទៅយើងចាញ់ព្រៀបហើយព្រោះយើងចាក់6ដៃអស់$6ទើបចេញមួយដៃអញ្ចឹង1សង$4ហ្នឹងគឺតិចយើងមិនលេងទេយើងចាញ់បើយើងលេងយើងនឹងចាញ់ព្រៀបគេហើយអញ្ចឹងឥឡូវយើងសួរទៀតយើងមើលករណីទៀតយើងបន្តថាបើគេបោះម្ដង2បើបោះម្ដង2នោះបោះធ្វើម៉េចឲ្យមានក្របលុកលាក់មួយចេញលេខ5 ឲ្យតែមាន1ចេញ5តើមានប្រមាណករណីយើងមើលឲ្យតែមានលេខ1ចេញ5យើងមើលវាមានដើម្បីឲ្យបានចេញ5វាមាន1 5អាហ្នឹងក៏បានដែរ1 5ហ្នឹងបានដែរ2 5អាហ្នឹងក៏ត្រូវដែរ3 5ក៏ត្រូវព្រោះមាន1ចេញ5 4 5ឲ្យតែក្រប1ចេញ5បើ5 5កាន់ល្អចេញ2ក៏យើងចាត់ទុកថាត្រូវដែរ6 5ដល់នេះមិញជាងនិយាយក្របទី1ចេញ1ក្របទី2ចេញ5ឥឡូវក្របទី1ចេញ5ក្របទី2ចេញ1អាហ្នឹងក៏ត្រូវដែរត្រូវសរុបទៅយើងមានទាំងអស់តែ11ករណីទេ11ករណីចង់និយាយថាចេះចង់និយាយថាក្នុង36ករណីនេះចេញលេខ5ចេញលេខ5មានតែ11ទេ1 2 3 4 5 6ណា6អានេះមានលេខ7អានេះ8អានេះ9 10 11គឺមាន11ករណីទេអញ្ចឹងមាន11ករណីអញ្ចឹងយើងឃើញថាមាន11ករណីអញ្ចឹងប្រូបាបរបស់វាគឺយកករណីស្របចែកករណីអាចគឺយើងបាន11លើ36ខ្ញុំបញ្ជាក់ម្ដងទៀតដើម្បីរកប្រូបាបងាយទេឲ្យតែសិស្សណាពូកែរករៀបរាប់រកឲ្យឃើញបកស្រាយឲ្យបានគ្រប់ករណីស្របនិងករណីអាចបើដឹងចំនួនករណីស្របបានគ្រប់បើដឹងចំនួនករណីអាចបានគ្រប់យើងរកប្រូបាបហ្នឹងមិនខុសទេគឺភាគរយនៃការសម្រេចមិនខុសទេអញ្ចឹងបើយើងខុសគឺមកពីយើងរកករណីស្របឬក៏រកករណីអាចខុសរកមិនគ្រប់រកបានដែរបើរកមិនគ្រប់ការរកមិនគ្រប់ធ្វើឲ្យគណនានេះអាចលៀងអាចខុសអញ្ចឹងការប៉ាន់ស្មានរបស់យើងក៏ខុសទៅតាមនឹងដែរគ្រូសរុបឡើងវិញម្ដងទៀតចង់អ្នកពូកែប្រូបាបអ្នកពូកែគណនាភាគរយឲ្យត្រូវអ្នកនោះលុត្រាតែពូកែរកករណីស្របនិងពូកែរកករណីអាចអញ្ចឹងមេរៀនក្រោយគ្រូនឹងបង្ហាត់របៀបរូបមន្តក្នុងការរកករណីស្របនិងក្នុងការរកករណីអាចនេះករណីស្របករណីអាចនេះគឺយើងរកដោយយើងគូសយើងពណ៌នាទេយើងពណ៌នាអត់ប្រើរូបមន្តទេយើងពណ៌នាទេមេរៀនក្រោយយើងនឹងប្រាប់របៀបរូបមន្តគណនាករណីស្របគណនាករណីអាចដោយមិនបាច់រៀបរាប់ពណ៌នាតាមរបៀបនេះទេសូមអរគុណ។